កុំយកមកត្រាំត្រែងក្នុងសន្តាននៃចិត្តរបស់យើងវាអត់បានអ្វីមកវិញក្រៅអំពីទុក្ខវេទនាផ្លូវចិត្តហើយមនុស្សយើងញោមចំណាំទៅកាលណាទុក្ខវេទនាផ្លូវចិត្តកើតឡើងហើយផ្លូវកាយអត់អាចទ្រទ្រង់បានយូរទេចង់យើងដេកសឡុងដេកពូកអាម៉េចក៏ផ្លូវកាយនឹងទ្រុឌទ្រោមលឿនជាងអីទាំងអស់បើផ្លូវចិត្តនឹងមិនល្អហើយចឹងយើងទាំងអស់គ្នាត្រូវគិតខ្លួនយើងមិនបាច់គិតតាអីបើតាល្អមិនអីទេបើតាអញ្ចឹងអីដូចមិនបាច់គិតទេណាយាយយើងគិតផ្លូវយើងសន្សំសេចក្តីល្អធ្វើបុណ្យរក្សាសុខភាពដើម្បីចម្រើនគុណធម៌បន្តទៅមុខទៀតពីព្រោះអីពីព្រោះតាល្អក៏ដោយតាមិនល្អក៏ដោយដូចថ្មនិយាយមិញហ្នឹងគេយំតែ5នាទីទេគេបើកមើលមុខយើងហើយគេដើរមកផ្ទះវិញគេទុកយើងនៅមួយអាចារ្យយោគាខ្ញុំឯងដែរឃើញប្តីយើងនៅយំមួយភ្លើងរហូតទេដែលឃើញទេអត់ទេបើអញ្ចឹងទេយើងរៀនទទួលយកការពិតខ្លះនៃជីវិតនឹងរៀនទទួលព្រមនៅអ្វីដែលយើងទទួលបានអានឹងសុខហើយបើកចិត្តយើងឲ្យទលាយអញ្ចឹងនឹងកុំកើតទុកច្រើនកុំសៅមងផ្លូវចិត្តច្រើននឹងអ្វីដែលវាត្រូវកើតវាកើតហើយរឿងនៅក្នុងโลกនេះមិនមានអ្នកណាកំណត់ដឹងមុនហើយក៏គ្មានអ្នកណាកំណត់គោលដៅជីវិតខ្លួនឯងថាអញត្រូវតែសុខរហូតអញត្រូវតែសើចរហូតអញត្រូវតែញញឹមរហូតអត់បានទេវាអាស្រ័យទៅតាមចរណៈដំណើរនៃការប្រព្រឹត្តបច្ចុប្បន្នបូកផ្សំនឹងកម្មពីអតីតជាពូជរបស់យើងតែដល់ពេលវេលាដែលវិបាកវាត្រូវវិបាកកម្មវាត្រូវឲ្យផលគឺវាឲ្យហ្នឹងហើយវាមិនខុសពីធម្មជាតិនៅជុំវិញខ្លួនយើងទេយើងចង់ឲ្យថ្ងៃបើករហូតបានទេញោមហើយចង់ឲ្យវាបិទរហូតកុំឲ្យវាបើកបានទេចង់ឲ្យភ្លៀងរហូតបានទេចង់ឲ្យកុំឲ្យភ្លៀងរហូតបានទេអត់អាចចង់តាមយើងចង់ទេតែដល់ពេលវាត្រូវវាបើកថ្ងៃវាបើកហ៎ឯងចង់ឲ្យវាបើកតែដល់ពេលវាបើកវាបើកហ្នឹងមិនមែនរឿងយើងចង់មិនចង់ណាអញ្ចឹងរឿងគ្រប់យ៉ាងដូចគ្នាជីវិតយើងហ្នឹងកម្មវាត្រូវឲ្យវិបាកពេលណាគឺវាហុចវិបាកពេលហ្នឹងហើយហ្នឹងវាអត់នៅលើយើងកំណត់ទេនៅលើអរិយាបថនៃការប្រព្រឹត្តរបស់យើងពីអតីតជាពូជហើយនឹងពីបច្ចុប្បន្ននេះវាជាហេតុបន្តទៅមុខជាផលបន្តទៀតអញ្ចឹងយើងប្រឹងចម្រើនគុណធម៌និងសេចក្តីល្អមកលើកជាឧទាហរណ៍ថាសមុទ្រមិនឆ្អែតដោយទឹកមេរៀនជីវិតនឹងមិនន័យថាអញ្ចឹងរីឯចិត្តយើងជាសប្បុរសមិនឆ្អែតដោយបុណ្យដោយកុសលប្រាជ្ញាណាស់ញោមយើងជាសប្បុរសនេះដូចអត់ដែលនឿយណាយនឹងសេចក្តីល្អទេមិនអញ្ចឹងណាញោមណាតើញាតិញោមរាល់ថ្ងៃមានដែលនឿយណាយទាំងអញដូចធុញទ្រាន់នឹងសិល5ដល់អញដូចធុញទ្រាន់នឹងសិល8ដល់អញដូចធុញធរលោកគ្រូវត្តពីវត្តយើងសំដែងធម៌ទេសនាដល់អញដូចធុញនឹងលោកគ្រូភក្តីទេសរាល់ថ្ងៃដូចធុញធុញដល់ហ្នឹងដែលដែលអញ្ចឹងហ៎អារម្មណ៍យើងដែលអញ្ចឹងហ៎អត់ទេគឺមិននឿយណាយមិនឆ្អែតជាមួយនឹងកុសលធម៌និងសេចក្តីល្អប្រកបណាស់អត់ដែលឆ្អែតទេយាយនេះដែលឆ្អែតឯណាបើកូនគេផ្ញើលុយពីរោងចក្រមកមួយខែ20ម៉ឺនកាទៀវមួយចាន12000អត់ហ៊ានស៊ីមកចូលលោកទាំងអស់ហ្នឹងហើយចឹងមានន័យថាវាអត់ចេះឆ្អែតទេនឹងសេចក្តីល្អបាទកុសលធម៌នឹងប្រឹងណាស់មួយថ្ងៃមួយថ្ងៃនឹងរូតរះអោហាតជាយាមភ្ញាក់រលឹកនឹកឃើញដឹងខ្លួនសន្សំគុណតម្លៃនៃសេចក្តីល្អចឹងយើងអ្នកប្រព្រឹត្តគុណធម៌និងសេចក្តីល្អជាសប្បុរសនេះគឺមិនឆ្អែតដោយកុសលធម៌អបសិទ្ធនិងអសប្បុរសវិញគឺមិនឆ្អែតដោយអកុសលធម៌ដូចគ្នាគឺមិនឆ្អែតដោយអកុសលអសប្បុរសមិនដែលចេះឆ្អែតដោយអកុសលនឹងរីឯយើងជាសប្បុរសមិនឆ្អែតដោយកុសលធម៌តែនឹងដែលព្រះអង្គសម្ដែងថាសប្បុរសសន្សំសេចក្តីល្អងាយប៉ុន្តែបើឲ្យគាត់ទៅធ្វើរឿងអកុសលធម៌គាត់ធ្វើដោយពិបាករីឯអសប្បុរសពាក្យហ្នឹងញោមធ្លាប់ស្រាប់ប្រសងយើងអាសាទេហ្នឹងមិនអញ្ចឹងណាញោមណាអសប្បុរសដូចគ្នាឲ្យវាមកធ្វើបុណ្យវាតឹងណាញោមតឹងណាវាអត់ចេះវាមិនដឹងធ្វើមិនឲ្យសំថានឹងកើតបុណ្យដូចយើងឲ្យមកធ្វើបុណ្យមានន័យថាវាតឹងណាស់លំបាកណាស់ប៉ុន្តែបើឲ្យទៅធ្វើបាបងាយណាស់វាស្រួលអញ្ចឹងមានន័យថាម៉េចមានន័យថាសប្បុរសឲ្យមកសន្សំសេចក្តីល្អងាយឲ្យទៅធ្វើរឿងអាក្រក់ពិបាកបុគ្គលដោយសារអីសតិសម្បជញ្ញៈហិរិអតបៈនឹងវាចងខ្លួនគាត់ជានិច្ចដឹងណានរកប្រែតនរកប្រែតនរកប្រែតប៉ុន្តែពេលអាក្រក់ហើយអាក្រក់វានៅមួយគ្នាណាពួកម៉ាក់លួចមន់គេមួយអាងាយក្លែមអឺដល់ទៅហ្នឹងវាត្រូវគ្នាមិនអញ្ចឹងណាញោមណាអញ្ចឹងបានព្រះលោកសម្ដែងថាសប្បុរសឲ្យប្រព្រឹត្តសេចក្តីល្អងាយតែឲ្យមកធ្វើរឿងអាក្រក់គឺពិបាកសម្រាប់គាត់ណាស់ សំបីតែកុហកគេម្ដងហ្នឹងគ្រាន់តែកលេចឃើញអាមនុស្សដែលធ្លាប់និយាយដើមគេម្ដងហ្នឹងខុសការពិតហ្នឹងគ្រាន់តែឃើញមុខគេនឹងអោនមុខចុះខ្មាស់អៀនខ្លួនឯងហ្នឹងហ่ะគឺឲ្យទៅធ្វើសេចក្តីអាក្រក់លំបាកណាស់ចឹងយើងទាំងអស់គ្នាជាសប្បុរសមិនឆ្អែតដោយបុណ្យកុសលចឹងប្រឹងទាំងអស់គ្នាយើងជាតិហ្នឹងមិនឆ្អែតដោយបុណ្យយើងមកជាតិហ្នឹងទោះបីយើងកើតក្នុងវងតកូលក្រខ្សត់អត់លំបាកចំណេះវិជ្ជារបស់យើងមិនសូវសម្បូរទាំងញោមទាំងអាត្មានឹងទ្របក៏មិនសម្បូរចំណេះក៏មិនសម្បូរយោស័កក៏មិនសម្បូរល្អប្រសើរចាត់ថាយើងមកល្ងិតហ่ะប៉ុន្តែយើងមិនឆ្អែតដោយបុណ្យកុសលដល់យើងត្រឡប់ទៅវិញអត់ងងឹតដូចជាតិនឹងទៀតទេបុគ្គល4ពួកដែលព្រះអង្គសម្ដែងមកភ្លឺទៅវិញងងឹតមកងងឹតទៅវិញភ្លឺអាខ្លះមកភ្លឺទៅវិញភ្លឺអាខ្លះមកល្ងឹតទៅវិញល្ងឹតទៀតចឹងយើងជាតិនឹងចាត់ថាយើងទាំងអស់គ្នាមករៀងល្ងឹតបន្តិចបើមកភ្លឺយើងអត់មកឡែងហ្នឹងទេមកភ្លឺយើងគ្រាន់តែកើតភ្លាមទៅខត្តយៈតកូលនោះទៅព្រាហ្មណ៍តកូលនោះទៅតកូលបណ្ឌិតតកូលនាមម៉ឺនកហបតីមន្ត្រីរាជការតកូលស្ដេចផែនដីនោះអាហ្នឹងគេហៅថាមកភ្លឺចឹងយើងទាំងអស់នឹកគ្នាទាំងញោមទាំងអាត្មាជាតិហ្នឹងយើងមករៀងល្ងឹតបន្តិចប៉ុន្តែដល់យើងត្រឡប់ទៅវិញអត់ល្ងឹតទាំងអស់គ្នាញោមចតិបរិសន្ធិមនុស្សសម្បត្តិចៈក្នុងត្រកូលពីររមែងចម្រើននឹងហើយសម្បត្តិទេវៈសម្បត្តិចៈឆកម្មាវចរៈសួរទាំង6ជាន់ក្តីរូបព្រំក្តីអរូបព្រំក្តីរមែងកក់សម្បត្តិទុកហើយអស់ហើយណាយាយណាធៀមតែចេញឯឡានសម្បត្តិមានស្រាប់ហើយហ្នឹងណាដូចធម្មិកៈបាសកនន្តយៈបាសកអីធម្មិកៈបាសកនន្តយៈបាសកអីសិតតែមិនទាន់ដាច់ខ្យល់ប៉ុណ្ណាវិមានរបស់ពួកគាត់ហ្នឹងចាំគាត់ហើយបាត់បងហើយម៉ាចេះគិតដូចយើងទាំងអស់គ្នាឥឡូវនេះដូចមិនបាច់ចង់ទៅឋានសួគ៌ទេញោមមកថាអ្នកទៅឋានសួគ៌សម័យនេះអាភ័ព្វហីសើចមិនញោមមិនបានមកថាអ្នកទៅឋានសួគ៌សម័យហ្នឹងអាភ័ព្វអាភ័ព្វត្រង់ថាអត់បានស្ដាប់ធម៌ដូចសម័យព្រះទេសម័យព្រះអ្នកទៅកាន់ឋានសួគ៌នៅមានសំណាងដោយសារព្រះអរហន្តដោយព្រះមហាមោគលានអីតិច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 ទៅប្រោសទៅបិណ្ឌបាតទៅសំដែងធម៌ព្រះអីតិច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 ទៅសំដែងធម៌ឲ្យស្ដាប់បើឥឡូវមានលោកណាទៅហោះសំដែងធម៌ឲ្យស្ដាប់អត់មានទេហោះហើយណាកើតនឹងសមត្ថិសង្ឃទាំងអស់អញ្ចឹងអ្នកទៅឋានសួគ៌សម័យហ្នឹងមកថាអភ័ព្វមិនដូចសម័យព្រះទេអញ្ចឹងយើងនៅត្រឹមតែឋានមនុស្សហើយយើងសន្សំពូជជាកុសលហ្នឹងឲ្យបានច្រើនទៅដើម្បីរក្សាពូជមនុស្សហ្នឹងឲ្យវាល្អប្រសើរចតិបរិសន្ធិទៅអនាគតជាតិបានកើតតនព្រះសាអាមេត្រីបានស្ដាប់ធម៌ព្រះសាអាមេត្រីហើយបានបួសរៀនសម្រេចគុណធម៌ក្នុងសំណាក់នៃព្រះសាអាមេត្រីគ្រប់ព្រះអង្គគ្រប់គ្នាណាញោមសូមអនុមោទនាបើព្រះសាអាមេត្រីអត់មានតន់មកឥឡូវហ្នឹងទេណាតិចណេនាំគ្នាពីបាត់ដបងជិះ3 4 10ឡានទៅឲ្យព្រះសាអាណាមកទៀតអត់ទេយើងអ្នកយល់ធម៌កុំឲ្យមង្គលភ្ញាក់ផ្អើលអញ្ចឹងពុទ្ធសាសនាអតិកន្តានេះតឹមនៅកន្លងបាន2560ឆ្នាំជាងទេ50ឆ្នាំជាងទេចឹងទេអត់តន់មកទេតគ្រប់5000ឆ្នាំហើយគ្រប់5000ឆ្នាំហ្នឹងក៏ព្រះសាអាអត់តន់មកដែរផែនដីហ្នឹងវាត្រូវរលាយមួយសាហើយដោះផែនដីថ្មីមនុស្សសត្វកើតឡើងម្ដងទៀតមនុស្សកើតឡើងដំបូងគឺអាយុ1000ឆ្នាំជាងថើយមករហូតដល់900ឆ្នាំ800 700 500 600 400 300 200 100ជាងគឺ100តិចតួចបានព្រះសាអាចុះមកក្នុងកំឡុងហ្នឹងគ្រប់ពុទ្ធគ្រប់ព្រះអង្គគឺបែបហ្នឹងបកកសន្ធោបកោនីកមនុបកាសបោសមណៈគោដំនៃយើងដូចគ្នាព្រះសាអាមេត្រីក្រោយក៏ដូចគ្នាមិនអាយុមនុស្សមិនលើសពី100ឆ្នាំក្រាស់ពេកហើយក៏មិនតិចជាង100ឆ្នាំពេកហ្នឹងហ่ะគឺក្នុងកំឡុងហ្នឹងបានលោកចុះមកអញ្ចឹងពេលវេលានៅវែងឆ្ងាយណាស់មិនគ្រប់5000ហើយមកភ្លាមទេអញ្ចឹងកុំឲ្យមានមង្គលភ្ញាក់ផ្អើលឥឡូវយើងចូលគោធម៌យើងសប្បុរសមិនឆ្អែតដោយបុណ្យកុសលហើយធនអ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានទេញោមទាំងអស់គ្នាពិចារណាមើលយើងអត់ធន់ជាមួយនឹងកម្ដៅថ្ងៃខាងក្រៅបានយើងអាចរកស៊ីលីសែងរែកពុនធ្វើជាខ្ញុំគេជាទាសកគេជេរគេស្ដីគេថាគេនិន្ទាដើម្បីបានអង្គមកហូបបានដើម្បីចិញ្ចឹមកូនបានដោយសារភាពអីញោមភាពអត់ធន់មិនចឹងគេជេរយើងគេស្ដីគេថាមិនក៏យើងនៅតែធ្វើបានដោយសារខន្តីគឺសេចក្តីអត់ធន់ចឹងបានមកបញ្ជាក់ថាធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានទេហើយចង្រៃអ្វីឲ្យស្មើនឹងទោសៈក៏អត់មានដែរចង្រៃណាស់ទោសៈនេះពីងទឹកស្អាតចែអាចឲ្យរៀបស្មើនៅនឹងដីចានស្រាក់យើងដុតភ្លើងអត់ឆេះអត់ប្រែប្រួលរូបរាងនៅតែចានស្រាក់តែទោសៈកើតឡើងផ្លែតចានស្រាក់មូចូលគ្នាទាំងអស់មុខប្រពន្ធស្អាតចែហើមពីមុខហើមពីក្រោយអាស្រ័យដោយសារទោសៈមិនចឹងណាញោមណាចឹងចង្រៃណាស់កម្លាំងនៃទោសៈហ្នឹង ហើយខ្លាំងអ្វីឲ្យស្មើនឹងទោសៈក៏អត់មានដែរនឹងភ្លើងអ្វីឲ្យក្តៅប្រសើរស្មើដោយភ្លើងនៃទោសៈក៏អត់មានដែរចឹងយើងទាំងអស់គ្នាហាត់ពុតលត់ដំអប់រំកាយវាចាចិត្តយើងឲ្យមានរបៀបរៀបរយទាំងអស់គ្នាណាធន់អីឲ្យប្រសើរស្មើដោយខន្តីមិនមានទេអត់ធន់ប៉ិនអាខន្តីហ្នឹងញោមគ្រាន់តែយល់ពាក្យតែខន្តីមួយម៉ាត់អត់ទាន់កើតធរខន្តីហ្នឹងទេលើព្រះសង្ឃលោកទេសនាតែខន្តីអត់ធន់ខន្តីអត់ធន់ចេះបន្តិចខន្តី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 ដល់គេជេរជេរគេវិញពួកដឹងតែតាខន្តីខន្តីវាអត់ធន់អត់ធន់នៅពេលដែលគេអត់ទាន់ជេរដល់ពេលគេជេរជេរគេវិញណាហើយគេដើរបន្តិចខន្តីខន្តីអត់ធន់អត់ធន់ខន្តីខន្តីអត់ធន់ក៏យល់ប៉ុណ្ណឹងអត់ទាន់កើតធរខន្តីទេខន្តីដែលវាអាចកើតទៅបាននៅពេលដែលមានមេត្តាចិត្តនិងករុណាចិត្តហើយនឹងសន្តោសៈមានអា3នឹងនៅជាមួយបានធរខន្តីវាកើតញោមចំណាំថាបើខ្វះអាធរ3នឹងហើយណាអាខន្តីនេះបន្តិចរត់មាត់អាម៉េចក៏អត់កើតដែរដោយអាម៉េចបើវាអត់មានអាកម្លាំង3ដែលវានៅជាមួយណាអាធរ3ដែលវានៅជាមួយដែលនាំឲ្យខន្តីនោះវាប្រសើរវាកើតឡើងបានណាគឺមេត្តាចិត្តនិងករុណាចិត្តហើយនឹងសន្តោសៈណាអា3ហ្នឹងណាញោមបើមានអា3ហ្នឹងគឺធរខន្តីមិនបាច់បន្តិចទេគឺវាកើតមកកាលណាគេធ្វើសេចក្តីអាក្រក់ដាក់យើងមានមេត្តាចិត្តកើតឡើងផ្លែតមានករុណាចិត្តហើយនឹងសន្តោសៈសេចក្តីសន្តោសសង្គ្រោះលើកលែងអធិស្ឋានបាត់ភ្នែកបើកភ្នែកបាត់តិចកុំឲ្យវាលឺកុំឲ្យវាឃើញច្រើនពេកអានឹងមិនបាច់ចាំប្រឹងខន្តីទេគឺវាបាត់ឯងកាលណាមានមេត្តាចិត្តគិតពិចារណាថាអូសត្វហើយសត្វអើបើនាងណោជេរយើងនឹងបើយើងជពាក់នាងពីមុនមកឲ្យរួចគ្នាទៅណានាងហើយបើយើងអត់ជពាក់នាងទេនាងជេរនាងសាបព្រោះអីយកខ្លួនឯងទៅអ្នកមានមេត្តាគេគិតចឹងមិនចឹងហ៎ញោមចឹងមិនបាច់ប្រឹងទិញខន្តីទេគឺស្ងប់ឯងចិត្តហ្នឹងវាស្ងប់ហ្មងតន់នេះញោមតន់នេះហើយបើគ្រាន់តែទិញតែខន្តីខន្តីអត់ធន់អត់ធន់ខន្តីខន្តីអត់ធន់អត់ធន់ខន្តីខន្តីអត់ធន់អត់ធន់ស្រាប់ប្តីដប់នាងណានៅមុខលេងណែងហែហើយជាក្រានអានេះឆ្នាំងហើយចានអស់មួយរាវបាត់ហ្នឹងអាហ្នឹងចឹងណាចឹងតើយើងមានមេត្តាចិត្តករុណាចិត្តសន្តោសៈវានៅជាមួយចឹងធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានស្រេកឃ្លានអ្វីលើលោកនេះឲ្យប្រសើរស្មើដោយតណ្ហាក៏អត់មានដែរញោមឲ្យស្រេកអីឲ្យស្មើនឹងតណ្ហាញោមមិនមានទេរាប់ទាំងកិលេសកាមក្តីវត្ថុកាមក្តីដែលពុទ្ធជនយើងទាំងកល្យាណពុទ្ធជនក្តីទាំងពុទ្ធជនក្តីដែលយើងរស់នៅក្នុងលោកសន្និវាសនេះដែលមិនទាន់មានបញ្ញាសមាទិដ្ឋិហើយមិនទាន់សម្រេចទៅនៅក្នុងលោកតរបញ្ញាយើងត្រឹមតែលោកីយបញ្ញាដែលយល់ត្រឹមតែសម្បត្តិជាលោកីយៈដោយអាត្មារាល់ថ្ងៃនេះអាត្មាចាប់ទុកតែខ្លួនអាត្មានេះគ្រាន់តែចេះធម៌តិចតួចដែលយល់ជាសម្បត្តិថ្នាក់បញ្ញាលោកីយៈទេមិនមែនជាបញ្ញាថ្នាក់លោកតរៈទេចឹងមានន័យថានៅជាពុទ្ធជនដូចញាតិញោមអញ្ចឹងអាបញ្ញារបៀបអញ្ចឹងណាញោមដែលព្រះអង្គសម្ដែងថាយើងនៅតែជាប់ជាពាក់ទៅនៅក្នុងលោកធម៌ទាំង8នឹងដកមិនរួចវាគ្រាន់តែតិចហើយនឹងច្រើនវាខុសគ្នាត្រង់ថាអ្នកយល់ធម៌មានសតិអត់សង្កត់ខ្លួនឯងដាស់ខ្លួនឯងជានិច្ចកុំឲ្យវាវង្វេងភ្លេចជាមួយនឹងការតាក់ទាញនៃកិលេសកាមនិងវត្ថុកាមនឹងនាំយើងធ្លាក់ចុះទៅនៅក្នុងអបាយភូមិ4នឹងវិលចុះវិលឡើងទៅនៅក្នុងភព3កាមភពរូបភពអរូបភពនឹងវិលវាមិនរួចនឹងវាខុសគ្នាត្រង់ប៉ុណ្្នឹងទេកាលណាអ្នកមានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវមានធម៌អត់សង្កត់ខ្លួនឯងអាចពិចារណាបានដឹងថាអផ្លូវនេះនាំយើងទៅកាន់ទីរលត់ទុក្ខផ្លូវនេះវានាំយើងឲ្យជាប់ជាពាក់ក្នុងកងទុក្ខប៉ុន្តែពេលខ្លះយល់ហើយក៏កាត់វាមិនតាន់បានដែរព្រោះយើងនៅជាពុទ្ធជនដូចអាត្មានិយាយមិញអញ្ចឹងអារស់អីអ្នកណាទៅកាត់បានញោមអាត្មាអីទៅកាត់មិនបានយាយណាយកខសាច់ជ្រូកទៅឲ្យពគេតែ2 3ម៉ាត់តែមុខអត់ចង់មើលផងហើយយាយណាយកញោមស្វាយញោមស្ដៅអីឲ្យពគេកន្លះម៉ោងញោមឃើញទេវាខុសគ្នាអញ្ចឹងដល់មានន័យថាអាចិត្តហ្នឹងវានៅមិនតាន់ស្មើឯណាមិនតាន់អត់សង្កត់បានគ្រប់ខណៈចិត្តឯណាអញ្ចឹងហើយបានជាអាត្មាបញ្ជាក់ថាស្រេកឃ្លានអ្វីឲ្យប្រសើរស្មើដោយតណ្ហាមិនមានទេកូនកាត់កាលម៉ែឪឯងចោលដោយសារដីមួយដុំយំឯងឃើញទេធ្លាប់ឃើញទេញោមធ្លាប់ឃើញទេហ្នឹងហើយណដោយសារអីដោយសារវង្វេងភ្លេចមិនមានសតិជាទីប៉ាំងមមនឹងបញ្ញាដែលយើងយល់បានយល់ត្រឹមថ្នាក់លោកីយបញ្ញាមិនមែនជាលោកតរបញ្ញាហើយចិត្តដែលយើងអប់រំបានថ្នាក់ជាពុទ្ធជនមិនមែនជាព្រះអរិយបុគ្គលមិនមែនជាព្រះអរហន្តចឹងចិត្តយើងនឹងវាឃ្លីងឃ្លោងបដិខៈថ្នាំងថ្នាក់ តោមនោះខ្លះសោមនោះខ្លះជាមួយរឿងដែលជួបប្រសពតាមរយៈអាយតនៈខាងក្នុងខាងក្រៅដែលបាក់ទុកមក ចឹងហើយបានជាព្រះអង្គលោកសម្ដែងថាយ៉ាងណាក៏ដោយឲ្យយើងខំប្រឹងអត់សង្កត់ព្យាយាមក្នុងការស្ដាប់ព្យាយាមក្នុងការតាំងទៅនៅសតិកុំឲ្យបាត់សតិទោះយ៉ាងណាក៏ដោយកុំឲ្យយើងបាត់សតិក៏អកុសលនឹងវាអត់សូវចម្រើនដែរកុសលវាចម្រើនច្រើនជាងកុអកុសលដែរយើងអ្នកប្រព្រឹត្តព្រហ្មចរិយធម៌នេះនឹងអញ្ចឹងស្រេកឃ្លានអ្វីឲ្យប្រសើរស្មើនឹងតណ្ហាអាក្រក់ល្អអ្វីឲ្យប្រសើរស្មើនឹងផ្លូវចិត្តរបស់មនុស្សក៏អត់មានដែរអាល្អបំផុតក៏នៅនឹងមនុស្សអាក្រក់បំផុតក៏នៅនឹងអីញោមនៅនឹងមនុស្សអាចិត្តមនុស្សនឹងអាល្អក៏ល្អបំផុតអាក្រក់ក៏អាក្រក់បំផុតរៀនពិចារណាមិញថាសមុទ្រវាមិនឆ្អែតទៅដោយអីញោមសមុទ្រមិនឆ្អែតដោយអីណាសមុទ្រមិនឆ្អែតដោយអីដោយទឹកមិនអញ្ចឹងណាញោមណាអើហើយចិត្តយើងជាសប្បុរសតែងមិនឆ្អែតដោយអីមិនឆ្អែតដោយអីមិនឆ្អែតដោយបុណ្យកុសលមិនអញ្ចឹងណាមិនឆ្អែតដោយធម៌មិនឆ្អែតដោយបុណ្យកុសលចុះដល់ចិត្តជាអសប្បុរសមិនឆ្អែតដោយអីដោយអកុសលដូចគ្នាងន់អ្វីឲ្យប្រសើរស្មើដោយខណ្ឌ5មិនមានទេងងឹតអ្វីឲ្យស្មើនឹងមោហៈហើយនឹងអវិជ្ជាក៏មិនមានដែរហើយស្រេកឃ្លានអ្វីលើលោកនេះឲ្យប្រសើរស្មើនឹងតណ្ហាក៏មិនមានល្អអាក្រក់អ្វីឲ្យប្រសើរស្មើនឹងផ្លូវចិត្តរបស់យើងក៏មិនមានដែរណាញោមហ្នឹងហើយអេអាត្មាតិចថាខុសខ្លួនឯងសេមិញហ្នឹងហើយអឺធនអ្វីស្មើដោយខន្តីមិនមានល្អអាក្រក់អ្វីស្មើដោយផ្លូវចិត្តក៏មិនមានងងឹតអ្វីស្មើដោយមោហៈនិងអវិជ្ជាក៏មិនមានអន្តៈអ្វីស្មើដោយលោភៈនិងតណ្ហាដោយលោភៈក៏មិនមានស្រេកឃ្លានអ្វីស្មើដោយតណ្ហាក៏មិនមានដែរធម្មជាតិនៃសមុទ្រគឺមិនឆ្អែតដោយគង្គាមិនឆ្អែតដោយទឹកញោមដែលឃើញសមុទ្រវាឆ្អែតដោយទឹកឯងញោមដែលឃើញសមុទ្រឆ្អែតដោយទឹកទេអត់ទេហើយអាទឹកភ្លៀងមកក៏អានោះអាញឹមយកអាទឹកពីលើភ្នំដែលវាជ្រាបចាមថ្មមកក៏វាយកអាទឹកហូរពីព្រែកមកក៏វាយកអាទឹកពីបឹងមកក៏វាយកអាល្អក់ក៏វាយកអាថ្លាក៏វាយកថាអាស្អីចូលមកក្នុងខ្លួនវាយកទាំងអស់ញោមឃើញចឹងមែនទេញោមវាអត់ដៃចេះឆ្អែតទេវាទទួលបានទាំងអស់ឧបមាមកមេរៀនជីវិតយើងថាមនុស្សយើងបើចេះបើកចិត្តយើងឲ្យដូចជាសមុទ្រយើងសុកហ៎ញោមបើកចិត្តយើងឲ្យទលាយអាណាជេក៏នៅតែអញឹមអាតសើមកក៏នៅតែអញឹមអាម៉ែប្រពន្ធស្លមកត្រូវមាត់ក៏នៅតែអញឹមថាឆ្ងាញ់អាមិនត្រូវមាត់ក៏នៅតែឆ្ងាញ់ឧបេខាចិត្តស្មើស្មើអាឆ្ងាញ់ហ្នឹងមិនឧបេខាចិត្តទេព្រះសង្ឃព្រះអង្គគ្រប់ព្រះអង្គសម័យយើងឥឡូវនេះឲ្យតែយាយៗសួរមកពីយាយៗដែរចេះសួរលោកដេចគុណមិនដែរឆាមកសួរហ្នឹងដេចគុណត្រូវមាត់ទេស្ងោហ្នឹងអូឆ្ងាញ់ណាស់ញោមអើយហ្នឹងខានស្អែកមកទៀតហ្នឹងហ่ะមែនអញ្ចឹងទេបើញោមសួរថាដេចគុណមិនហើយប៉ិនព្រះអង្គវត្តយើងលោកសិតតែដឹងហើយបាត់មកនិយាយលេងព្រះអង្គខ្លះណាលោកឆ្លើយអញ្ចឹងបើយើងឆ្លើយឲ្យត្រូវមិនហើយដេចគុណម៉ែចង្ហាន់នឹងទោះគាត់ថាឆ្ងាញ់អត់ដេចគុណក៏មិនមែនប្រធានបទសំណួរគាត់សួរតែឆ្ងាញ់ក៏ចម្លើយយើងអត់ឆ្លើយតែឆ្ងាញ់ដែរប្រាប់ថាញោមអើយប្រពៃណាស់ល្មមសំគួរអត់សង្កត់បានតាមធម៌តាមវិន័យអឺនឹងឆ្លើយប៉ុណ្ណឹងប៉ិនមានអញ្ចឹងណាញោមឆ្ងាញ់ណាស់ស្អែកមកទៀតព្រោះអាត្មាជួនកាលភ្លេចខ្លួនដែរហ្នឹងបុកស្វាយមួយត្រីឆ្អើមញោមមកអូល្អដល់ហើយមើលខែក្រោយអីបើមានស្វាយខ្ចីមកទៀតញោមហ្នឹងអាចឹងអាហ្នឹងគេមិនហៅថាឧបេខាចិត្តទេវាទៅសោមនស្សផ្លូវចិត្តដែលកើតឡើងតាមរយៈរះស័កហើយបើអារះស័កហ្នឹងវាភ្លុកមិនឆ្ងាញ់ក៏ទោមនស្សផ្លែតបាត់ហើយចឹងចឹងអត់ទេព្រះលោកថាដើម្បីឲ្យចិត្តយើងកើតសេចក្តីសុខឲ្យទៅជាឧបេខាចង់អណ្ដាតនឹងភ្លុកឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយនៅកដាលរហូតចឹងសមុទ្រវានៅកដាលរហូតណាញោមឃើញទេវាទទួលយកទាំងអស់ចិត្តយើងគ្រប់គ្នាបើចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយចឹងទទួលយកទាំងអស់ប៉ុន្តែសមុទ្រវាទទួលទាំងអស់ក្នុងខណៈហ្នឹងប៉ុន្តែពេលយប់វាចាប់ផ្ដើមរាប់ឲ្យបែងចែកចឹងញោមឃើញសមុទ្រវាបែងចែកចឹងមកយប់ហ្នឹងវាបែងចែកហើយវាបែងចែកហោអាណាទឹកល្អក់ទៅនៅក្រោមទៅអាថ្លាឡើងមកលើមក ដើម្បីឲ្យសភនភាពនឹងវាល្អគេងាយកយគុណគេកើតសោមនស្សអូឥឡូវអាសម្រាមឯងដែលហូរចូលមកណាអាកតិចឈើសបកឈើឥឡូវយើងអត់ទុកឯងកើតទេអញរុញឲ្យឡើងទៅលើទាំងអស់ទុកឯងមកដុំអត់ឲ្យចូលគ្នាទេអាដបងវាទទួលយកទាំងអស់អាសម្រាមនឹងឧបមាបីដូចតិចយើងលឺគេជេរអញ្ចឹងណាលឺគេជេរភ្លាមហ្នឹងអញញឹមទទួលយកដើរចូលក្នុងផ្ទះធ្វើមិនដឹងប៉ុន្តែពេលយកមកគិតវិមង្សាសមាសង្កបៈត្រេះរេះផ្លែថាអើយាយហ្នឹងជេរអញខុសរឿងទៅអាបើជេរខុសរឿងអញទុកទៅអីកវត្តចោលហ្មងទៅកុំទុកបោះចោលដូចសមុទ្រវាទទួលសម្រាមភ្លាមហ្នឹងហើយវាមិនខ្ចីមាត់វាយកទៅទាំងអស់ហ្នឹងប៉ុន្តែពេលហើយវាយកមកពិចារណាថាអាហ្នឹងវាទុកទៅវាអត់កើតប្រយោជន៍ទេចឹងយើងនាំនេះរុញវាចោលឡើងមកលើអស់កុំឲ្យនៅក្បែរយើងអាណាមិនល្អវាចោលទាំងអស់ប៉ុន្តែអ្វីដែលអាត្មាចង់បញ្ជាក់មានន័យថាអ្វីគ្រប់យ៉ាងដែលចូលមកក្នុងខ្លួនយើងយើងរៀនទទួលយកហើយអាណាដែលមិនមានប្រយោជន៍ដល់ផ្លូវចិត្តដែលមិនចម្រើនដល់សេចក្តីសុខរបស់យើងមិនចម្រើនដល់កុសលយើងរៀនលះបង់វាចោលអស់កុំទុកដាប់តនេះញោមតនេះបើទទួលទាំងអស់ចឹងអត់ដែលចេះកើតរឿងឯមនុស្សបើរាល់ថ្ងៃវាអត់ចេះព្រមតាបើចេះព្រមសុខឃើញសមុទ្រវាព្រមទទួលវាមិនកើតទុកណាហើយដល់ចិត្តយើងយើងអត់ចេះទទួលព្រមវាមិនបានសេចក្តីសុខមិនយ៉ាងញោមរាល់ថ្ងៃមានដែលព្រមណាឧបមាថាមកសូត្រធម៌មកស្ដាប់ធម៌អាយុ70 80កោសក់អស់លីងស្លៀកពាក់សសិល8នៅវត្តមួយដូចគុណ20 30ឆ្នាំមែនប៉ុន្តែប្តីនៅផ្ទះសាកមានស្រីទៀតមើលព្រមទេព្រមទេញោមព្រមទេហើយអាអត់ចឹងសុកអីទុកអឺចឹងបើដឹងតែទុកដែរព្រមព្រមទទួលទៅលះចោលទៅហ្នឹងណាដូចអាសមុទ្រវាទទួលយកទាំងអស់មិញហើយអាណាវាមិនកើតវារុញចោលទាំងអស់ចឹងណាអាហ្នឹងចិត្តយើងកើតបស្សទ្ធិបាមកជាញោមសាកតាមលោកមើលបើមិនជឿហ្នឹងណាហើយអាព្រមនឹងមានសុកណាដូចអាត្មាធ្លាប់លើកឧទាហរណ៍មានតាមួយគាត់លក់ដីបានជាង1លានដល់បានជាង1លានចែកឲ្យយាយពាក់កដាលគាត់ពាក់កដាលមិននៅសល់ម្នាក់ជាង50ម៉ឺនមិនចឹងហើយយាយនេះបាន50ម៉ឺនមកជួយកសាងប្រាក់ស្ពាន់លោក120អង្គចេញយកទាំងអស់ហើយណកទៅកសាងពហិវត្តនេះវត្តនោះសាលាឆាន់កុដចែកដីដើរធ្វើតែបត់នេះយាយនេះអូអញញឹមសប្បាយចិត្តហ្នឹងហើយដល់ពេលតានេះមានអញ្ចឹងណាបានជាង50មកទិញឡានអាទំនើបមួយហើយសល់ប្រហែលក៏ទិញនាឡិកាទិញខ្សែដៃទិញអីហឺហាតុបតែងខ្លួនស្បែកជើងលេងសិតអា5000អីនឹងអាពាក់ចុះពីឡានមកស្អាតស្អាតនឹងទៅជួបជុំមិត្តភក្តិគាត់គ្នាគាត់មិនយូរហ្មងស្រាប់ទៅត្រូវស្រីមេងមួយទៀតហើយដល់អញ្ចឹងយាយនេះដឹងទៅប្រាប់កូនណាអូនអើយទៅជួយនិយាយប៉ែឯងតិចឥឡូវនឹងគាត់ត្រូវនាងនោះហើយឥឡូវទៅនៅផ្ទះគេហើយកូនអត់ដែលមកនៅក្បែរម៉ែទេអញ្ចឹងកូននេះទៅអង្វរប៉ាអើយប៉ាណអាណិតម៉ាក់ម៉ាក់ចាស់ហើយបើប៉ាឯងសបាយអីសបាយទៅឲ្យលុយគេទៅហើយមកជុំកូនចៅកុំធ្វើអញ្ចឹងទុកគំរូឲ្យកូនឲ្យចៅតានេះមានស្ដាប់ណាញោមបើវាទៅហើយវាពងអាវែងហើយដល់អញ្ចឹងរឿងពិតទេយាយអាត្មាដឹងមកពីគាត់មកយំរៀបរាប់ព្រោះសិនអ្នកធ្វើបន់ព្រោះប៉ាន់កុំនិយាយឈ្មោះគាត់ប៉ាន់បើគាត់ស្ដាប់គាត់ដឹងមានអាណាប្រាប់វាអញហ្នឹងហើយបើមិនដឹងរឿងអញ្ចឹងនិយាយមិនកើតហើយដល់ពេលតានេះទៅអង្វរមិនស្ដាប់ដល់មិនស្ដាប់ហៅមកផ្ទះកូនទៅអង្វរអាម៉េចក៏មិនមកអាកូនស្រីពៅដែលគាត់ស្រឡាញ់ជាងគេនឹងទៅនិយាយក៏ស្ដាប់កូនពៅលែងចូលដែរកូនពៅនេះបើថាសុំអីប៉ាឲ្យនឹងទាំងអស់ហើយដល់សុំប៉ាកុំឲ្យយកនាងហ្នឹងប៉ាអត់ព្រមហ្នឹងដល់អញ្ចឹងវាអស់ជំរឿហើយតែកូនស្រីពៅទៅនិយាយលែងស្ដាប់ហើយអញ្ចឹងមិនដឹងធ្វើម៉េចយាយនេះទឹកភ្នែកទឹកសបោមកថ្វាយអង្គមព្រះប្រគេនចង្ហាន់អាត្មានឹងមកដល់យំមកក្បាលមកមិនគួរណាសោះដូចគុណឯងមើលលោកគ្រូមើលមិនគួរណាអាតានឹងធ្វើចឹងសោះវាមិនគួរណាសោះវាមិនគួរណាសោះនៅតែមិនគួរណាសោះហ្នឹងអូយស្រឡាញ់គ្នាណាស់ពីមុនវាមិនគួរណាចំណាស់ហ្នឹងអាចិត្តដាច់ខ្យល់ទៅវិញគ្រប់រៀងខ្លួនហើយវាមិនគួរណាសោះមិនគួរណាសោះនៅតែមិនគួរណាសោះអឺរហូតដល់យូរយូរដល់គាត់មិនសប្បាយចិត្តមែនតែនតាវត្តក៏លែងមកដែរអាលុយវត្ថុប្រមូលផ្សាយវត្ថុមកក៏លែងប្រមូលលែងរវល់ឡើងអស់មកដល់ពេលណបានគាត់ហ្នឹងហើយអ្នកជួយប្រមូលលុយវត្ថុផ្សាយវត្ថុផ្សាយទូទស្សន៍តាំងពីដើមមកហើយនាំគេដើរបនដើរទៀនអីដល់ពេលគាត់មានបញ្ហាទៅមានអាណាដើរនាំគេទៀតហើយដល់ចឹងនៅតែមិនគួរណាសោះចឹងគាត់ណដល់ពេលឈឺធ្ងន់ទៅកូនចេះឲ្យអាត្មាទៅឲ្យធរទៅឲ្យធរជាប្រចាំស្ដាប់បញ្ចូលទេញោមនេះអារម្មណ៍វាដូលែងនៅខ្លួនហើយដល់ចឹងចិត្តដាច់ចោលគាត់ចិត្តផុតដង្ហើម ដូចថាគាត់ដឹងភ្លើងធាតុរបស់គាត់លែងទប់បានហើយគាត់ប្រាប់កូនថាឲ្យទេតប៉ាឯងមកអញផ្ដាំចុងក្រោយមួយម៉ាត់ចឹងកូននេះទេទៅប៉ាអើយម៉ាក់មើលទៅបែបអត់នៅទេឥឡូវកូនចៅមកជុំអស់ហើយចាំតែមុខប៉ាទេម៉ាក់ចង់ជួបមុខប៉ាចុងក្រោយហើយតានេះដល់លឺសូរចឹងស្លុតចិត្តដែរប្រពន្ធចឹងទៅក៏ជិះឡានមកវឹងមកដល់លុតជង្គង់ក្បែរប្រពន្ធមិនឲ្យយាយវាឯងមិនក្នុងខ្លួននឹងហើយមិនហៅខ្ញុំមកចង់ផ្ដាំអីអោនតិចមកឯងអាតានេះអោនតិចទៅកូននេះខំប្រឹងស្ដាប់គ្រប់គ្នាលោកម៉ែផ្ដាំអីក៏អោនតិចមកអាគេបាញ់ហែងធ្វើបាបអញណាស់អាគេបាញ់ហែងធ្វើបាបអញខ្លាំងណាស់ហ្នឹងហើយបានតែមួយម៉ាត់ហ្នឹងដាច់ចោលទៅអើវត្តមកលើករឿងហ្នឹងជាឧទាហរណ៍ឲ្យញោមរៀនពិចារណាថាអាចចឹងចិត្តគាត់ព្រមទេញោមព្រមទេអត់ព្រមតាំងពីមិនតាន់ឈឺរហូតដល់ឈឺរហូតដល់អាចិត្តដាច់ខ្យល់ហើយក៏នៅតែអត់ព្រមដែរហ្នឹងហើយអាចចឹងវាកើតសុខហើយកើតទុក្ខញោមទុក្ខចឹងហើយបានជាមេរៀនជីវិតមួយនឹងមកចង់បញ្ជាក់ឲ្យញាតិញោមរៀនទទួលយកការពិតចឹងបានថាអ្វីដែលក៏អាក្រក់នៅលើមនុស្សអាវល្អក៏ល្អអស់ត្រឹមមនុស្សនឹងដែរព្រោះដោយព្រះអង្គសម្ដែងមនុស្សមានប៉ុន្មានប្រភេទយាយអ្នកបាត់ប្របងសៈមនុស្សសោមនុស្សសតិរិឆាណោមនុស្សនិរយិកោមនុស្សបេតោមនុស្សទេវោមិនចឹងអាមនុស្សសៈមនុស្សសោនេះយើងទាំងអស់គ្នានេះតាំងញោមតាអាត្មានេះគេហៅមនុស្សសៈមនុស្សសោអាមនុស្សសៈមនុស្សសោនេះដឹងគុណខ្លះមិនដឹងគុណខ្លះសិលសុំខ្លះស្រាផឹកខ្លះហ្នឹងអឺនៅណែវត្តអតនីទានាដល់ពេលទៅដល់ផ្សារអញ្ជីងឯងថ្លឹងឃើញ10ខំកន្លះដល់ពេលមកដល់ផ្ទះគេថ្លឹងឃើញតែ7ខំហ្នឹងហើយអាហ្នឹងគេហៅមនុស្សសៈមនុស្សសោហ្នឹងហើយតាំងញោមតាអាត្មាហ្នឹងណាអឺដល់អាមនុស្សទេវោនោះខ្លួនជាមនុស្សបច្ចៈដូចទេវតាអញ្ចឹងល្អអើយល្អនិយាយពីព្រហ្មវិរធម៌នឹងកើតឡើងគ្រប់ខណៈចិត្តឃើញអ្នកណាកើតទុកមិនបានទេឃើញតែគុណដាច់ចង្ហាន់អត់បានទេសុកចិត្តត្រីមកតបុតមកកណាត់នឹងកូនឯងយំទាហូបក៏មិនខ្ចីឲ្យយកទៅឲ្យលោកអ្នកដតីដាច់បាយអាឯងមានតែបាយកកម្ដុំសុកចិត្តយកបាយនឹងទៅឲ្យគេហូបគេដាច់ទឹកឲ្យទឹកគេមកផ្តិលអញ្ចឹងឯងបានជាអាត្មាប្រើពាក្យមួយថាយើងគ្រប់គ្នាអ្នកក្រនេះមិនក្រទេយើងគ្រប់គ្នាអ្នកក្រទ្របនេះមិនក្រទេដោយសារអីយើងបរិបូរដោយផ្លូវចិត្តចែកចែករំលែកមកទៅសើប្រជាជនអ្នកស្រុកស្រែជនបទហ្នឹងញោមគ្រាន់តែមានអ្នកណាស្លាប់គ្រាន់អាចារ្យដាក់ក្បាលមេក្រូដូចដាក់មេក្រូវើងគឺមនុស្សមកពេញទាំងអស់អាខ្លះកាប់អាស័យអាខ្លះកាប់ធៀងចេកអាខ្លះកាប់នេះកាប់នោះមកជួយរែកពុះអស់គ្រប់គ្នាទាំងអស់ហ្នឹងហើយសេចក្តីស្រឡាញ់នឹងការសាមគ្គីគ្នារបស់យើងមិនធម្មតាទេអ្នកក្រនេះយើងក្រតែទ្របតែផ្លូវចិត្តរបស់យើងអត់ក្រទេហ្នឹងហើយមនុស្សទេវោនឹងវាចឹងណាឃើញអ្នកដតីមានទុក្ខលំបាកមិនបានទេគឺអាចិត្តយើងយកទៅដាក់លើខ្លួនគេផ្លែតអាហ្នឹងហើយដែលព្រះអង្គសម្ដែងថាវិធីចងខ្លួនយើងកុំឲ្យកើតបាបញោមដឹងវិធីអីដែលចងជាប់ខ្លួនយើងកុំឲ្យកើតបាបឯងញោមនិយាយខ្លះថាស្ដាប់ដេចគុណអូស្ដាប់រាល់ថ្ងៃហ្នឹងបើកស្ដាប់រហូតដល់បើអត់បានស្ដាប់ដេកអត់លក់ទេដេចគុណបានស្ដាប់ដេចគុណគ្រាន់តែបើកឬសូធរដេចគុណដេកលក់បាប់ហ្នឹងអើចុះអញ្ចឹងមានបានចេះអីបើគ្រាន់តែបើកលក់លើថាលឺដេកលក់បាប់ហើយអឺណវិធីចងខ្លួនយើងកុំឲ្យកើតបាបញោមចំណាំតែគ្មានអ្វីក្រៅអំពីអត្តានំឧបមាកត្វាព្រះសម្ដែងណាឲ្យយកខ្លួនយើងទៅឧបមានឹងរឿងអាក្រក់នឹងចនិចឧបមាថាមាត់ចង់និយាយដើមគេអាមាត់យើងចង់និយាយដើមគេសតិពិចារណាផ្លែទេកុំកុំមាត់កុំណាបើឯងនិយាយដើមគេចុះបើឧបមាតែរឿងហ្នឹងវាខុសការពិតឬក៏វាត្រូវការពិតក៏ដោយឧបមាតែប្តីប្រពន្ធយើងឆ្លោះគ្នាមែនហើយចុះបើអ្នកដតីគេយករឿងប្តីប្រពន្ធឯងឆ្លោះគ្នាយកទៅនិយាយប្រាប់អ្នកដតីមកឲ្យគេតើអញក្តៅកាហាយណាស់អាអ្នកនិយាយរឿងប្តីប្រពន្ធអញប៉ុណ្ណាហើយចុះបើអញនេះដឹងរឿងប្តីប្រពន្ធគេអញយកមកនិយាយរឿងប្តីប្រពន្ធគេបើគេដឹងថាអញនិយាយគេក្តៅកាហាយនឹងអញនិយាយប៉ុណ្ណាគឺមានខ្លួនឯងទៅឧបមានឹងគេជានិច្ចនៅពេលហ្នឹងគឺអត់អាចធ្វើសេចក្តីអាក្រក់ណាមួយកើតឡើងទេដើរតាមផ្លូវឃើញផ្លែលហុងគេនៅជាប់ចកាម្ចាស់គេអត់នៅក្បែរមែនលូកដៃមហុងនឹងបេះអត្តានំឧបមាកាត់ថ្វាកើតឡើងផ្លែតចុះបើផ្លែលហុងនឹងស្រាប់អាំផ1 2 3ផ្លែលហុងនឹងយាយនឹងគាត់ទុកមួយផ្លែនឹងសម្រាប់ផ្ញើកូនគាត់ឆ្លងឆ្នាំ2023នឹងគេទុកដាក់គូតឡានកូនគេទៅវិញហើយអញបេះយករបស់គេបាត់គេក្តៅកាហាយណាអ្នកលួចប៉ុណ្ណាចុះបើឧបមាថាអាផ្លែលហុងហ្នឹងអញទុកឲ្យកូនអញវិញហើយអាអ្នកដតីមកលួចរបស់អញចឹងអញក្តៅកាហាយណាអ្នកលួចប៉ុណ្ណា ឲ្យតែមានខ្លួនឯងជាពិចារណាទៅនឹងគេរហូតគឺធ្វើសេចក្តីអាក្រក់ស្អីក៏អត់កើតដែរបងដាប់ដាប់តាន់លោកនិយាយញោមអឺចឹងវិធីចងខ្លួនយើងកុំឲ្យកើតបាបគឺមានខ្លួនយើងជាឧបមាទៅនឹងអ្នកដតីជានិច្ចចង់ធ្វើសេចក្តីអាក្រក់ស្អីមួយដាក់គេគឺយកអានឹងមកដាក់ខ្លួនឯងភ្លាមពិចារណាផ្លែតទៅគឺខ្លួនយើងអត់ទៅធ្វើអាក្រក់នឹងកើតទេដាប់តាន់លោកនិយាយញោមអឺតាន់ណាឥឡូវចប់កុំវែងពេកព្រោះចប់ហើយលោកគ្រូព្រោះនៅកំពង់ឆ្នាំងនោះមួយរោងទៀតម៉ោង7ហ្នឹងហើយអឺដោយសារផ្លូវតែមួយហើយគាត់មកទេមុនថាសុំជួយសំដែងបន្តិចទៅបានម៉ោង7ក៏បានដែរអញ្ចឹងមកថាម៉ោង7អីបែបដល់ហើយអញ្ចឹងណផ្លូវជាមួយគ្នាអញ្ចឹងក៏ទទួលគាត់មួយទៀតទៅបើផ្លូវខុសគ្នាទទួលមិនកើតទេយើងមកដល់នេះហើយនេះឥឡូវចេញពីនេះទៅពងឆ្នាំងចេញពីពងឆ្នាំងបានទៅវត្តឥឡូវប៉ុណ្ណឹងបានហើយជួបគ្នាថ្ងៃក្រោយហើយអានិសង្សកសាងពុទ្ធអីហ្នឹងមិនពិបាកក្នុងការយល់ទេដូចមកបញ្ជាក់អង្កាលពីថ្ងៃសិទ្ធពុទ្ធអញ្ចឹងគឺអ្នកណាបានកសាងពុទ្ធរូបនេះផលវិបាកដែលទទួលមកវិញគឺវិសេសត្រង់ថាបាននៅគៀកបរតនត្រ័យពាក្យថាបាននៅគៀកបរតនត្រ័យមានន័យថាបុគ្គលនឹងកើតមកគឺសមាទិដ្ឋិមកពាក្យថាសមាទិដ្ឋិកើតឡើងឯងមានន័យថាដូចយាយវិសាខាដូចនាងឧត្តរាអញ្ចឹងណាខណៈ6ឆ្នាំពេចមកគឺសោតាបានបាត់ហើយគ្មានអ្នកណាទៅអូសយាយវិសាខាឲ្យរៀនធម៌ឲ្យជ្រះថ្លាធម៌គាត់ជ្រះថ្លាខ្លួនគាត់តាំងពីក្មេងមកចឹងមកអាហ្នឹងហើយដែលគេហៅថាសមាទិដ្ឋិកើតឡើងឯងហើយបាននៅគៀកបរតនត្រ័យនឹងមានន័យថាមโนនឹងគឺតាំងពីក្មេងមកអាមโนនឹងវាជ្រះថ្លាត្រេកអរបៃតិសមនស្សជាមួយនឹងសង្ឃរដ្ឋពុទ្ធរដ្ឋធម្មរដ្ឋតែម្ដងដោយគ្មានអ្នកណាមកអូសទាញជំរុញដឹកនាំយើងទេនឹងវាវិសេសចឹងញោមអ្នកបានកសាងពុទ្ធហើយមហាទេជោនឹងមានដីជះច្រើនដល់ទៅនៅការគោរពដីជះក្នុងទីនេះមិនមែនសំដៅដល់រិទ្ធទេគឺសំដៅដល់ការគោរពអោនលំទោននិងដល់ទៅនៅសេចក្តីស្រឡាញ់ជ្រះថ្លាអំពីអ្នកដតីកើតទៅជាតិណាក៏ដល់ទៅនៅការគោរពពីអ្នកដតីដែរហើយជាពិសេសណាជាងអ្នកកសាងព្រះអីហ្នឹងដែលធ្វើប្រភពព្រះអង្គស្អាតស្អាតហ្នឹងដូចភិក្ខុចន្ទភៈអញ្ចឹងណាភិក្ខុចន្ទភៈញោមនិយាយថាមិននិយាយរឿងវាចេះច្រើនវាវែងភិក្ខុចន្ទភៈហ្នឹងញោមគេនាំគ្នាទៅធ្វើបុណ្យអ្នកខ្លះគេក្រោយពេលព្រះអង្គបរិនិព្វានហើយញោមព្រះអង្គបរិនិព្វានបានប្រមាណជា200ឆ្នាំគេនាំគ្នាដង្ហែផ្កាគេនាំគ្នាដង្ហែគ្រឿងសក្ការៈបូជាពូនដីខ្សាច់ធ្វើជាចលាមនីចែកដីធ្វើជាសក្យមនីចែកដីសម្រាប់ឧទ្ទិសដៅទិសឋានជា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 អទេសកៈចែកដីថ្វាយនឹកដល់គុណរបស់ព្រះដែលមានពភៈគ្រប់គ្រប់គ្នាទៅមានប្របាទប្រសេនតិកោសលអីលោកបានសងសាងសាងសង់ព្រះរាជាផ្សេងផ្សេងនឹងលោកបានកសាងបច្ចេកដីរៀងរៀងអង្គផ្សេងផ្សេងទីតីពីគ្នាគោរពប្រតិបត្តិវន្តាក្រាបសំពះនមស្ការទុកជាស្រែបុណ្យទាំងកុហកទាំងបព្វជិតរៀងរៀងខ្លួនដល់ពេលមួយភិក្ខុចន្ទភៈហ្នឹងមិនមែនជាភិក្ខុទេជាពិនិច្ចក្នុងជាតិហ្នឹងហើយរស់ស៊ីលោកដូមកក៏មកដល់កន្លែងមាត់ស្ទឹងហ្នឹងគេកំពុងតែពូនសង់បច្ចេកដីហ្នឹងឯងដើម្បីឲ្យទិសដៅនឹកដល់គុណរបស់ព្រះដែលមានពភៈដោយថាមួយឆ្នាំអញ្ចឹងវាទឹកវាលាជទៅវារសាត់ពោកចែកដីចំណន់ដើមពូនតែពីដីខ្សាច់នឹងឯងដំបូងណាមិនតន់កើតចេញជាថ្មជាអីយើងធ្វើបានជាប់ឡប់ចឹងទេតែខែវស្សាឡើងទឹកហូរដាច់នឹងអស់ទៅខែប្រាំងឡើងបរិស័ទនឹងមកពូនមកធ្វើជារៀងបច្ចេកដីគោរពបូជាទេទៅហើយចែកដីចំណន់ដើមអត់តន់មានក្បោក្បាច់រចនាអីដូចចែកដីខ្មែរយើងទេញោមណាធ្លាប់ទៅស្រីលង្កាឃើញស្តៀងគ្នាអញ្ចឹងគ្រាន់តែស្រីលង្កាគេថែមកពូលពីលើប៉ុន្តែចែកដីចំណន់ព្រះអត់មានអាកពូលពីលើហ្នឹងទេគឺមានអាមូលផ្លាញ់ដូចបាតលោកអញ្ចឹងណាគ្រាន់តែពូនឡើងអញ្ចឹងទៅនឹងហើយគឺនាំគ្នាគោរពបូជាទិសដៅចំពោះគុណរបស់ព្រះដែលមានពភៈអញ្ចឹងទៅដល់គេពូនហើយឯងនេះវាអត់បានពូនគេឃើញគេនាំគ្នាថ្វាយអង្គមពូនគ្រប់គ្នារួចចប់សពគ្រប់ឯងនេះក៏អត់ទៅណាញោមមកក្រោយគេហ្នឹងបោសជូតសម្អាតចែកដីនឹងនៅតែអត់ឲ្យសម្រាមធ្លាក់ពីលើវាជ្រះថ្លាមកវន្តាថ្វាយអង្គមបោសសម្អាតព្រឹកល្ងាចព្រឹកងាយកុំឲ្យសម្រាមវាហើធ្លាក់ពីលើគ្រាន់តែបូជាបោសសម្អាតនឹកគុណព្រះដែលមានពភៈព្រឹកងាយព្រឹកងាយប៉ុណ្ណាចតិបរិសន្ធិកាត់សេចក្តីនៃរូតមកបានកើតមកក្នុងជាតិនឹងកូននឹងរូបស្អាតណាស់ស្អាតមែនតើណាញោមដល់ថ្នាក់បុត្រីនៃស្ដេចដតីដតីទៅដើមគ្នាកាប់ចាក់គ្នាឲ្យបីដាទៅដើមច្បាំងគ្នាកាប់ចាក់គ្នាយកកត់នឹងយកមកធ្វើជាអឺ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 ព្រះស្វាមីហ្នឹង យកមកធ្វើជាព្រះស្មាមីរៀងរៀងខ្លួនដល់គេតដើមមកញ៉ៃញ៉ៃច្រើនពេកចុះកុំឲ្យបាក់ឲ្យកូនទៅបួសហ្មងទៅទៅបួសដល់ទៅបួសវាទៅឈួតតាំងយាយជីទៅទៀតចុះយាយជីចំនួនដើមមិនមែនយាយជីចាស់ចាស់ដូចយើងណាយាយជីខ្លះនៅក្មេងក្មេងស្អាតស្អាតចឹងហើយបានមានភិក្ខុភិក្ខុអង្គខ្លះនៅកវែលខ្ទមយាយជីងាកងាកឡើងដូចភិក្ខុឧត្តរាអីហ្នឹងព្រះនាងឧត្តរាធេរីក្រោយពេលទៅបួសហើយភិក្ខុភិក្ខុតាមកវែលខ្ទមរហូតហ្នឹងនឹងដឹងភិក្ខុអង្គណាទេមិនមែនភិក្ខុយើងឥឡូវនេះទេភិក្ខុតាំងសម័យព្រះនោះអង្គខ្លះនៅជាបឋមជនញោមចឹងភិក្ខុកវែលខ្ទមយាយជីយាយជីកវែលខ្ទមភិក្ខុហ្នឹងដែលនៅជាបឋមជនណាមិនមែនជាព្រះអរហន្តមិនជាព្រះអរហន្តតាមមិនជាព្រះអរហន្តតីដែលមិនតាន់បានសម្រេចពធជាន់ខ្ពស់នៅជាបឋមជនខ្លះជាប់ជាពាក់ដូចភិក្ខុអង្គខ្លះជាប់ជាពាក់នឹងរូបនាងសរិមាអញ្ចឹងញោមព្រះអង្គសម្ដែងព្រះសង្ឃលោកអាសាសម្ដែងដល់អញ្ចឹងភិក្ខុចន្ទភៈនឹងទៅបួសហើយញោមហើយឈួតគេអស់ស្ត្រីស្ត្រីក្នុងនគរនឹងទៅថ្វាយអង្គមអត់មានថ្វាយអង្គមជ្រះថ្លាគុណប្រពន្ធគុណពធគុណប្រសងឯនាងនាងនេះយកចង្ហាន់ទៅឲ្យតបានមើលមុខលោកហ្នឹងវាស្អាតពេកហ្មងណាប្រភៈនោះនិយាយថាពីស្អាតនោះស្អាតអាត្មាដូចរអ្នកស្អាតដូចឃើញនោះអត់នឹងដូចវាស្អាតពេកហ្មងហ្នឹងហេអាត្មានេះអត់ទេបើស្អាតគេយកបាត់ហើយហ្នឹងស្អាតណាស់ភិក្ខុចន្ទភៈនឹងស្អាតណាស់នឹងប្រភៈនឹងស្អាតមែនតែនមិនបាច់បញ្ជាក់ទៅទៀតទេរឿងវវែងគ្រាន់បញ្ជាក់ថាតើរូបស្អាតនឹងដោយសារអីនេះដោយសារគ្រាន់តែបោសសម្អាតបច្ច័យដីកុំឲ្យស្លឹកឈើធ្លាក់លើបច្ច័យដីអទេសកៈចែកដីឲ្យបូជាថ្វាយនឹកគុណព្រះដែលមានពភៈព្រឹកល្ងាចប៉ុណ្ណឹងញោមគិតមើលកុំថាឡើយបានសាងពពុទ្ធទាំងមូលគ្រាន់តែសម្អាតទីតម្កល់នៅព្រះបរមសារីរិកធាតុប៉ុន្តែហ្នឹងក៏ជាតំណាងឲ្យព្រះមួយដែរដូចកសាងព្រះអញ្ចឹងថែព្រះបរមរាជព្រោះវត្ថុ5កន្លែងហ្នឹងដូចថ្វាយអង្គមព្រះដូចថែព្រះដូចជ្រះថ្លានឹងព្រះណាពពោទីព្រឹកមួយពពុទ្ធរូបស្នងព្រះអង្គមួយព្រះបរមសារីរិកធាតុមួយពធ84000ធម្មកានមួយនិងពពុទ្ធរូបស្នងព្រះអង្គនេះមួយអប្រស័កជាមនីចាដីមួយអញ្ចឹងពពុទ្ធរូបស្នងព្រះអង្គនេះក៏ដូចតែព្រះអង្គព្រះបរមសារីរិកធាតុក៏ដូចព្រះអង្គអញ្ចឹងអ្នកណាបានកសាងឧទេសកចេតីអ្នកណាបានកសាងរូបពុទ្ធអ្នកណាបានជាវបត្រៃបីដកអ្នកណាបានគោរពវន្តាពពោទីព្រឹកនឹងអានិសង្សមិនសូវខុសគ្នាទេគ្រាន់តែថាអ្នកជាវបត្រៃបីដកមានសមាទិដ្ឋិកើតឡើងឯងមានបញ្ញាសមាចិត្តទិដ្ឋិពាក្យថាបញ្ញាសមាទិដ្ឋិថ្ងៃក្រោយចាំស្រាប់ថ្ងៃហ្នឹងមិនបាច់ទេចឹងណដោយភិក្ខុចន្ទភៈឯងញោមគ្រាន់ណាគ្រាន់តែឃើញគ្រាន់តែបោសសម្អាតឧទេសកចេតីណាញោមរូបសម្បត្តិប្រភៈនឹងយកពីស្អាតអស់តោះចុះតម្រាំជាងដោយព្រះអង្គកសាងពពុទ្ធ120ព្រះអង្គធ្វើពីស្ពាន់សុទ្ធមិនដឹងថាប្រភៈមិនទេបើអាត្មាអត់បានឃើញនៅក្នុងនោះហ្នឹងស្អាតល្អយ៉ាងណាទៅអនាគតជាតិដេចគុណដឹងអាត្រៀមបងហ្នឹងកំមុំកំមុំតាមងាប់នឹងស្អាតណាស់មើលភិក្ខុចន្ទភៈជាឧទាហរណ៍ហើយពេលបួសហើយហ្នឹងគេអត់តន់ហៅអាពេលកើតគេអត់ហៅភិក្ខុគេអត់ហៅចន្ទភៈទេដល់ពេលកើតដឹងក្តីមកវាស្អាតពេកគេឈួតគ្រប់គ្នាអញ្ចឹងទៅបានហៅថាចន្ទភៈចន្ទភៈនឹងឯងដោយសារគេហៅចន្ទភៈនឹងមានន័យថាម៉េចមានន័យថាបុរសដែលមានវងប្រភៈនឹងមូលកឡងនឹងពន្លឺភ្លឺល្អដូចប្រច័នពេញបរមីញោមឃើញប្រច័នពេលថ្ងៃ15កើតខ្នើតពេញបរមីវាមានពន្លឺភ្លឺល្អហ៎មិនត្រឹមភ្លឺល្អដូចព្រះអាទិត្យភ្លឺហើយគេរត់ចូលមកលុបទេណាអាខ្លះភ្លឺដែរភ្លឺគេរត់ចូលមកលុបដូចព្រះអាទិត្យហ្នឹងដូចមនុស្សភ្លឺដោយសារលាបក្រែមលាបម្សៅហ្នឹងគេឃើញគេរត់ណាដោយអាខ្លះគូសចើម2ម៉ោងអីចេញមកខាងប៉ិនកដៃខាងប៉ិនកពួនជើងមកខាងវែងខាងខ្លីអាហ្នឹងគេឃើញគេរត់វិញទេវាភ្លឺរបៀបហ្នឹងភ្លឺខ្វះប៉ុនអញ្ចឹងគេរត់ប៉ិនដល់ភិក្ខុចន្ទភៈភ្លឺភ្លឺវាសតុនដូចថ្ងៃ15កើតពេញបរមីអញ្ចឹងណាអាឃើញឲ្យមនុស្សសត្វទាំងអស់មានអារម្មណ៍តូតុនជាមួយណាមិនភ្លឺដោយព្រះអាទិត្យភ្លឺឲ្យគេរត់ទេហ្នឹងអានោះភ្លឺដោយដោយដោយតាក់ទាញចិត្តអ្នកដតីនឹងឲ្យតូតុនស្លាប់ចិត្តជាមួយហ្នឹងអានឹងចឹងហើយអានិសង្សមានច្រើនទៀតបានណាចាដូចមិនបាច់ទៅមុខទៀតទេចប់ចប់មែនតើណាបានបនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនា។